បាទសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅ Channel Don Bosco ជាទីមេត្រីនៅពេលនេះដែរខ្ញុំបាទបានវិលត្រឡប់មកជួបពុកម៉ែបងប្អូនក៏ដូចជាទស្សនិកជនសាជាថ្មីម្ដងទៀតហើយក៏បានលើកយកនៅបាទអត្ថបទមួយដែលមានចំណងជើងថាដាច់ខាតត្រូវតែជួយបួងសួងសុំលាភសុំមាសប្រាក់សុំលុយច្រើនច្រើនអញ្ចឹងហើយចំពោះពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំទាំង12មានដូចជាឆ្នាំជូតឆ្នាំឆ្លូវឆ្នាំខាលឆ្នាំថោះឆ្នាំរោងឆ្នាំម្សាញ់ឆ្នាំមមីឆ្នាំមមែឆ្នាំវកឆ្នាំរកាឆ្នាំចោនិងឆ្នាំកុលត្រូវតែបួងសួងជាដាច់ខាតពីព្រោះថាបាការទូទាយនេះគឺឆុត 100%ទូទាយដោយលោកគ្រូចិនដ៏ល្បីឈ្មោះបាទគាត់ល្បីខាងទូទាយឆុតបំផុតហើយបាទពុកម៉ែបងប្អូនដែលបាទចង់បាននៅបាទលុយមាសប្រាក់ក៏ដូចជាលៀបសការៈទាំងនេះកុំភ្លេចបាទត្រូវតែជួយបួងសួងទាំងអស់គ្នាអញ្ចឹងហើយដើម្បីបាទបានដឹងក៏ដូចជាស្ដាប់នៅការបកស្រាយរបស់លោកគ្រូបាទចិនសែដែលគាត់មានជំនាញខាងទូទាយនេះសូមពុកម៉ែបងប្អូនបាទមកទស្សនាជាមួយនឹងយើងខ្ញុំទាំងអស់គ្នាបើយោងទៅតាមការទូទាយរបស់គេហៈទំព័រហោរាសាស្ត្រចិនបាទសែដែលល្បីឆុតបំផុតបានបញ្ជាក់ថាឆ្នាំមួយចំនួនធំនៃឆ្នាំទាំង12ត្រូវបានផ្លាស់ប្ដូរខ្សែជីវិតបដូររាសីពីអាក្រក់ប្រែជាល្អជួបមហាសំណាងមានលៀបមានបាទមាសប្រាក់ដែលជាការកែប្រែខ្សែជីវិតថ្មីបាទរបស់ពុកម៉ែបងប្អូនផងដែរអញ្ចឹងហើយដើម្បីលើករាសីកែប្រែខ្សែជីវិតឲ្យត្រចះត្រចង់ដោយការទូទាយសូមពុកម៉ែបងប្អូនបាទជួយខមមិនពាកសាធុសាធុចំនួន3ដងក៏ដូចជាជួយចុចប៊ូតុងឡាច់ដើម្បីឲ្យការទូទាយនេះបាទបានសម្រេចដោយបំណងដែលពុកម៉ែបងប្អូនបានប៉ងប្រាថ្នានិងទទួលបាននៅលៀបសការៈជាជាពុំខានអញ្ចឹងហើយយើងខ្ញុំនឹងធ្វើការជម្រាបជូននៅបាទឆ្នាំនីមួយនីមួយដែលខ្ញុំបាទនឹងធ្វើការបកស្រាយជូនដល់ពុកម៉ែបងប្អូនឲ្យបានដឹងទាំងអស់គ្នាដែលជាឆ្នាំជាដំបូងគេនេះគឺត្រូវជាមួយនឹងបាទឆ្នាំជូតពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំជូតត្រូវបានលោកគ្រូចិនសែដែលគាត់មានជំនាញខាងទូទាយគាត់បានបកស្រាយថាគឺឆ្នាំជូតពណ៌នៃលៀបសំណាងគឺពណ៌ខៀវលេខនៃលៀបសំណាងគឺលេខបាទ89តាំងពីប្រលប់នៃថ្ងៃនេះរហូតដល់ព្រឹកស្អែកលោកអ្នកមានលៀបមានជ័យមានលុយចូលហោហៀរហើយការរកទទួលទានគ្រប់ច្រកល្ហកបានទទួលផលបាទហួសពីការស្មានប្រាក់ចូលមកគ្រប់ទិសទីតែម្ដងអ្នកប្រកបរបររកស៊ីជួញដូរគឺបានផលចំណេញកប់ក្ដោងសម្រាប់ថ្ងៃនេះគឺបាទឆ្នាំជូតលោកអ្នកគឺត្រូវតែជួយបួងសួងដល់ក៏ដូចជាបាទអើខមមិនពាក្យសាធុបន្ថែមទៀតដើម្បីឲ្យការបកស្រាយរបស់លោកគ្រូចិននេះ
រិទ្ធឆតយើងខ្ញុំនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្ទាប់ទៀតដែលជាឆ្នាំបាទដែលកែប្រែខ្សែជីវិតពីអាក្រក់មកល្អដែរនោះគឺត្រូវជាមួយនឹងឆ្នាំឆ្លូវចំពោះបាទពុកម៉ែបងប្អូនដែលកើតឆ្នាំឆ្លូវត្រូវបានលោកគ្រូចិនសែដ៏មានបាទគេឈ្មោះជំនាញខាងទូទាយគាត់បានបកស្រាយថាចាប់ពីថ្ងៃនេះរាសីឡើងខ្ពស់ត្រដែតបាទប្រកបទៅដោយកិច្ចការងារអ្វីនោះគឺតែងតែហុចផលមកវិញយ៉ាងគាប់ប្រសើរនៅកំឡុងពេលនេះជាពេលវេលាល្អគ្រប់បំផុតក្នុងការធ្វើអ្វីមួយទោះជាការងារឯកជនឬក៏ការងារក្រុមហ៊ុនតែងតែហុចផលមកវិញជាទីកក់ក្ដៅចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញបើលោកអ្នកចង់បើកហាងថ្មីឬក៏ផ្លាស់ទីកន្លែងលក់ដូរក៏ជាឱកាសល្អប្រពៃណាស់ហើយលៀបបាទក៏ដូចជាមានប្រាក់ហូរចូលដោយគេចាក់ទឹកអញ្ចឹងការធ្វើដំណើរទៅទីឆ្ងាយចិត្តជួបតែសេចក្តីសុខសេនសានទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសម្ព័ន្ធភាពស្នេហាគូស្វាមីភរិយាកំឡោះក្រមុំមានតែភាពស្រស់ស្រាយនិងយកចិត្តគ្នាជាប្រពៃទេអញ្ចឹងចំពោះពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំឆ្លូវតម្រូវឲ្យពុកម៉ែបងប្អូនខមមិនពាក្យសាធុចំនួន3ដងដើម្បីជួយបួងសួងយើងខ្ញុំនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្ទាប់ដែលជាឆ្នាំបាទនឹងកែប្រែខ្សែជីវិតពីអាក្រក់មកល្អទាំងអស់គ្នាដែរនោះគឺត្រូវជាមួយនឹងឆ្នាំខាលចំពោះពុកម៉ែបងប្អូនដែលកើតឆ្នាំខាលត្រូវបានលោកគ្រូចិនសែគាត់បានបកស្រាយថានាំមង្គលលើករាសីបាឡាងខ្ពស់ត្រដែតលេខនាំសំណាងគឺលេខ9ហើយពណ៌នាំសំណាងដែរនោះគឺពណ៌ក្រហមចាប់ពីដើមឆ្នាំនេះរហូតដល់ចុងឆ្នាំនេះលោកអ្នកមានលៀបមានជ័យមានលុយចូលហូរហៀបើចង់ធ្វើការបាដាក់ទុនឬក៏រកស៊ីឬក៏ចរចារឿងសំខាន់អ្វីមួយគឺជាឱកាសល្អបំផុតនឹងទទួលបាននៅផ្លែផ្កាបាទឆ្លើយតបមកវិញឥតគណនាផងដែររីឯសម្ព័ន្ធភាពស្នេហាគូស្វាមីភរិយាមានតែភាពស្រស់ស្រាយនិងផ្អែមល្ហែមរកគ្នាជាប្រពៃណាអញ្ចឹងហើយចំពោះពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំខាលតម្រូវឲ្យពុកម៉ែបងប្អូនត្រូវតែបួងសួងដោយខមមិនពាក្យសាធុចំនួន3ដងដើម្បីឲ្យការទូទាយក៏ដូចជាការបកស្រាយរបស់លោកគ្រូចិននេះរិទ្ធិឆុតថែមទៀតយើងខ្ញុំធ្វើការជម្រាបជូននៅឆ្នាំដែលមានសំណាងបាទគឺកែប្រែខ្សែជីវិត2អាក្រក់មកជាល្អសម្រាប់បាទពេលនេះផងដែរអញ្ចឹងហើយឆ្នាំជាបន្ទាប់ទៀតនេះគឺត្រូវជាមួយនឹងឆ្នាំថោះចំពោះបាទពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំថោះត្រូវបានលោកគ្រូចិនសែគាត់បានបកស្រាយថារាសីឡើងខ្ពស់ត្រដែតមានតែភាពបាទស្រស់ស្រាយនិងស្នាមញញឹមជានិច្ចនៅកំឡុងពេលនេះបើលោកអ្នកចង់ពឹងពាក់ឬក៏ខ្ចីលុយបាទប្រាក់កាក់ពីនរណាម្នាក់រមែងហុចផ្លែផ្កាឆ្លើយតបមកវិញយ៉ាងគាប់ប្រសើរ
បើជាអ្នកប្រកបរបររកស៊ីជួញដូរវិញទោះចេញធ្វើចំនួនទីចិត្តឆ្ងាយមានការរលូនលូតលាស់ទៅមុខជានិច្ចរីឯផលកម្រៃទៀតសោតនោះក៏ចូលមកយ៉ាងក្រាស់ក្រែលគួរជាទីកក់ក្ដៅការធ្វើដំណើរទៅទីចិត្តឆ្ងាយជួបតែសេចក្តីសុខសេងសានទាំងពេលទៅនិងពេលត្រឡប់មកវិញចំពោះសម្ព័ន្ធភាពស្នេហាប្រស្រីមានតែការបាយោចិត្តគ្នាល្អណាស់អញ្ចឹងចំពោះពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំថោះគឺសូមឲ្យពុកម៉ែបងប្អូនជួយខមមិនបួងសួងបន្ថែមយើងខ្ញុំនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតនេះគឺត្រូវជាមួយនឹងឆ្នាំរោងចំពោះពុកម៉ែបងប្អូនដែលកើតឆ្នាំរោងត្រូវបានលោកគ្រូចិនសែដ៏ល្បីឈ្មោះគាត់បានបកស្រាយថាដួងរាសីរបស់លោកអ្នកមិនសូវជាល្អប៉ុន្មានទេតែនឹងមានជោគមានជ័យនៅដើមខែក្រោយនេះហើយមានសេរីសួស្តីបវរមហាប្រសើរហើយដំណើរជីវិតមានភាពសុខដុមក្រាន់គបប្រសើរផងដែរនៅចន្លោះពេលនេះដែរបើលោកអ្នកចង់ទំនាក់ទំនងការងារឬក៏ទំនាក់ទំនងបញ្ហាប្រកាសអ្វីមួយរមែងទទួលបាននៅជោគជ័យភ្លាមភ្លាមចំណែកឯអ្នកប្រកបរបររកស៊ីជួញដូរមានការទិញចូលលក់ចេញចំណេញកប់ក្ដោងរីឯសម្ព័ន្ធភាពស្នេហាប្រស្រីមានតែភាពផ្អែមល្ហែមស្រស់ស្រាយនឹងគ្នាជានិច្ចអញ្ចឹងបាទពុកម៉ែបងប្អូននៅកើតឆ្នាំរោងតម្រូវឲ្យពុកម៉ែបងប្អូនជួយខមមិនពាកសាធុសាធុដើម្បីបួងសួងយើងខ្ញុំនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតនេះគឺត្រូវជាមួយនឹងឆ្នាំម្សាញ់ចំពោះពុកម៉ែបងប្អូននៅកើតឆ្នាំម្សាញ់គឺត្រូវបានលោកគ្រូចិនសែគាត់បានបាទបកស្រាយថាលេខនៃលៀបសំណាងគឺលេខបាទ67ពណ៌នាំសំណាងគឺពណ៌លឿងតាំងពីប្រលប់ថ្ងៃនេះរហូតដល់ព្រឹកថ្ងៃស្អែកជាពេលវេលាបាទពេលវេលាមាសពេលវេលាប្រាក់លៀបមានជ័យមានលុយចូលហូរហៀររាល់ការងាររកស៊ីទទួលទានគឺទទួលបាននៅផលបាទហូរចូលគ្រប់ទិសទីរីឯបាទអ្នករកស៊ីជួញដូរវិញកាក់កបកាន់តែខ្លាំងបើមានការបើកមុខរបរថ្មីផងដែរនោះគឺពិតជាល្អបំផុតសម្រាប់ឱកាសពិសេសនេះអញ្ចឹងហើយពុកម៉ែបងប្អូនដែលកើតឆ្នាំម្សាញ់គឺត្រូវតែជួយបួងសួងបន្ថែមដោយខមមិនពាកសាធុសាធុចំនួន3ដងយើងខ្ញុំនឹងធ្វើការជម្រាបជូននៅបាទឆ្នាំជាបន្តទៅទៀតនេះគឺត្រូវជាមួយនឹងឆ្នាំមុំីចំពោះពុកម៉ែបងប្អូនដែលកើតឆ្នាំមុំីត្រូវបានលោកគ្រូចិនសែបានបកស្រាយថារាសីគឺស្រុតចុះខ្លាំងចូលកុំធ្វើរឿងអ្វីមួយដោយមិនបានគិតនិងប្រុងប្រយ័ត្នចំពោះមនុស្សនៅជុំវិញខ្លួនជាដាច់ខាតបើតាមក្បួនហុងស៊ុយលោកអ្នកគួរតែបាទសេហើយសសេបាទខមមិនពាកបាទសាធុសាធុចំនួន3ដងដើម្បីឲ្យផុតចង្រៃទាំងពួងនិងនិយាយថាគ្រោះចង្រៃចេញឲ្យឆ្ងាយហើយជួយខមមិនពាកបាទសាធុបន្ថែមទៀតចំនួន3ដងទៀតនោះនឹងបាទលៀបចង្រៃក៏ដូចជា
រិស័យដែលធ្លាក់ស្រុតចុះនឹងប្រែមកជាបាទឡើងខ្ពស់ត្រដែតចង្រៃបាទឧបទ្រពចង្រៃទាំងប៉ុន្មានគឺត្រូវតែរលីសាបសូនជាជាពំខានយើងខ្ញុំនឹងធ្វើការជម្រាបជូននៅបាទឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំមុំឯចំពោះពុកម៉ែបងប្អូនដែលកើតឆ្នាំមុំឯត្រូវបានលោកគ្រូចិនសែគាត់បានបកស្រាយថារាសីថ្ងៃនេះគឺឡើងខ្ពស់ត្រដែតទទួលជោគទទួលជ័យបាក់លើការងារដ៏ត្រចះត្រចង់នៅកំឡុងពេលនេះដួងរាសីរបស់លោកអ្នកគឺគាត់ប្រសើរខ្លាំងណាស់លោកអ្នកអាចសម្រុកការងារឲ្យពេញដៃពេញជើងព្រោះថាផលល្អនៅចាំហុចឲ្យអ្នកជានិច្ចហើយបើចង់ចរចាពីរឿងអ្វីមួយក៏តែងតែបាទឆាប់ត្រូវរើគ្នាផងដែរអ្នកប្រកបរបររកស៊ីជួញដូរវិញការចេញធ្វើចំនួនទីចិត្តឆ្ងាយមានភាពរលូនលូតលាស់ទៅមុខប្រសើរណាស់រីឯផលកម្រៃទៀតសតក៏ហូរចូលមកបាទហូរហៀផងដែរចំណែកឯសម្ព័ន្ធភាពស្នេហាស្វាមីភរិយាកំឡោះក្រមុំមានតែភាពផ្អែមល្ហែមរកគ្នាជាប្របីណាស់អញ្ចឹងគឺពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំមុំឯសូមពុកម៉ែបងប្អូនជួយបួងសួងបន្ថែមដោយខមមិនពាក្យបាទសាធុសាធុបាទចំនួន3ដងយើងខ្ញុំនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតនេះគឺត្រូវជាមួយនៅឆ្នាំបកចំពោះពុកម៉ែបងប្អូនដែលកើតឆ្នាំបកបាទគឺបើតាមការទូទាយរបស់លោកគ្រូចិនសែនោះគឺបានបកស្រាយថាលៀបធំចាំចូលក្នុងជីវិតបាទមានហុងស៊ុយល្អងើហេងឡើងខ្ពស់សម្បូរលុយចាយនិងមានបាទលៀបធំដ៏តៃទៀតចូលមកក្នុងពេលដំណើរគ្នាតែនេះតែម្ដងបើតាមជើងលេខបានកំណត់ថាអ្នកកើតឆ្នាំនេះមានលៀបមានជ័យលុយធំចូលមកហូរហៀរពេញដៃនៅកំឡុងពេលនេះនឹងជាអ្នកមានបញ្ញាវៀងវៃអាចសរសេរអាចសម្រេចរាល់ការងារបានល្អប្រសើរខ្លាំងបំផុតដូចនេះតម្រូវឲ្យពុកម៉ែបងប្អូនជួយខមមិនពាក្យសាធុសាធុចំនួន3ដងដើម្បីឲ្យលៀបមានជ័យបាទហូចូលហូហៀមិនដាច់អញ្ចឹងហើយបាទនេះគឺជាការបកស្រាយរបស់លោកគ្រូចិនយើងខ្ញុំនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតនេះគឺត្រូវជាមួយនឹងឆ្នាំរកាចំពោះបាទពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំរកាត្រូវបានលោកគ្រូចិនសែគាត់បានបកស្រាយថារាសីក្នុងរយៈពេល3ថ្ងៃនេះមិនសូវល្អទេតែក៏មិនអាក្រក់ណាស់ណាដែររាល់ការងារគួបង្កើតទំនាក់ទំនងល្អជាមួយនឹងមិត្តរួមការងារលុយកាក់មានឱកាសបង្កើតចំណូលបន្ថែមមនោសញ្ចេតនាគួម្ចាស់ការជាងនេះក្នុងរឿងមនោសញ្ចេតនាលោកអ្នកមានលៀបមានលុយលុយចូលហូរហៀរដូចភ្លៀងធ្លាក់ពីលើមេឃបើតាមទំនាយកំពូលហោរាសាស្ត្រចិនបានបង្ហាញថាមានលៀបធំលុយធំហូរចូលកាន់តែខ្លាំងរាសីឡើងខ្ពស់ត្រដែតបើលោកអ្នកចង់ធ្វើការផ្លាស់ប្ដូរអ្វីតែងតែផ្ដល់ផលល្អនិងទទួលបានផ្លែផ្កាបាទ
តបមកវិញយ៉ាងគបប្រសើររាល់ការងាររកទទួលទានមានលៀបមានលុយចូលច្រើននិងមានអ្នកនាំបាទប្រាក់មកឲ្យដល់ផ្ទះហើយចំពោះពណ៌នៃលៀបសំណាងគឺពណ៌ខៀវលេខនៃលៀបសំណាងគឺលេខ29អញ្ចឹងហើយពុកម៉ែបងប្អូនដើម្បីឲ្យបាទការទូទាយនេះរត់តែឆុតទៀតគឺពុកម៉ែបងប្អូនត្រូវតែខមមិនពាក្យសាធុចំនួន3ដងដើម្បីឲ្យការទូទាយនេះបាទរត់តែឆុតយើងខ្ញុំនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតនេះគឺត្រូវជាមួយនឹងឆ្នាំចពុកម៉ែបងប្អូនដែលកើតឆ្នាំចគឺត្រូវបានលោកគ្រូចិនសែដល់ល្បីឈ្មោះនេះគឺគាត់បានបកស្រាយថាចាប់ពីពេលបាទប្រលប់ថ្ងៃនេះរហូតដល់ព្រឹកថ្ងៃស្អែកលោកអ្នកមានលៀបមានលុយចូលហោហៀគឺដូចភ្លៀងធ្លាក់ពីលើមេឃអញ្ចឹងបើតាមទំនាយកំពូលហោរាសាស្ត្រចិនបានបង្ហាញថាមានលៀបធំលុយធំហូរចូលកាន់តែខ្លាំងរស្មីឡើងខ្ពស់ត្រដែតបើលោកអ្នកចង់ធ្វើការផ្លាស់ប្ដូរអ្វីមួយគឺតែតែផ្ដល់ផលល្អនឹងទទួលបាននៅផ្លែផ្កាឆ្លើយតបមកវិញយ៉ាងគាប់ប្រសើររាល់ការងារបាទរបស់លោកអ្នកទទួលបាននៅលៀបក៏ដូចជាមានលុយចូលច្រើននិងមានអ្នកគ្រប់គ្រងក៏ដូចជាមានអ្នកយកប្រាក់មកឲ្យដល់ផ្ទះតែម្ដងពណ៌នៃលៀបសំណាងគឺពណ៌ក្រហមហើយលេខនៃនាមសំណាងនៅនោះគឺលេខ19អញ្ចឹងហើយបាទពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំចតម្រូវឲ្យពុកម៉ែបងប្អូនជួយបួងសួងបន្ថែមយើងខ្ញុំនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៀតនេះគឺត្រូវជាមួយនឹងឆ្នាំកុលពុកម៉ែបងប្អូនដែលកើតឆ្នាំកុលត្រូវបានលោកគ្រូចិនសែដល់ល្បីឈ្មោះគាត់បានបកស្រាយថាលៀបធំជាងចូលក្នុងជីវិតរបស់លោកអ្នកគឺនឹងមានហុងស៊ុយល្អងៅហេងឡើងខ្ពស់សម្បូរលុយចាយនិងមានលៀបធំដតៃទៀតចូលមកក្នុងពេលដំណើរគ្នានេះតែម្ដងបើតាមជើងលេខបានកំណត់ថាអ្នកកើតឆ្នាំនេះមានលៀបមានជ័យបាទលុយចូលធំមកហោហៀពេញដៃនៅក្នុងកំឡុងពេលនេះដែរនឹងបាទជាអ្នកមានបញ្ញាវៀងវៃអាចសម្រេចរាល់ការងារល្អប្រសើរណាស់ដូច្នេះតម្រូវឲ្យពុកម៉ែបងប្អូនជួយខមមិនពាក្យសាធុសាធុចំនួន3ដងដើម្បីឲ្យការទុតិយនេះរត់តែឆុតនិងលុយកាក់សម្បូរហោហៀចាយមិនអស់អញ្ចឹងចំពោះការជម្រាបជូននៅបាទអត្តបទនេះដែរគឺត្រូវបានបញ្ចប់អញ្ចឹងចំពោះពុកម៉ែបងប្អូនដែលគាំទ្ររូបចម្បាតសូមពុកម៉ែបងប្អូនជួយចុចប៊ូតុង Subscribe និងជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅហោរាសាស្ត្រប្រចាំថ្ងៃព័ត៌មានទាក់ទងជាមួយនឹងសុខភាពនិងសម្រស់ក៏ដូចជាក្បួនទស្សន៍ទាយមួយចំនួនថ្មីៗបន្ថែមទៀតពីខ្ញុំនិនបូស្កូសូមអរគុណនិងសូមជម្រាបលាយើងនឹងជួបគ្នានៅអត្ថបទថ្មីៗក្រោយៗទៀតបាទសូមអរគុណ។